សូមគោរពជំរាបសួរអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះដែរលោកគ្រូនាំអារម្មណ៍អ្នកសិក្សាទាំងអស់គ្នាមកស្វែងយល់អំពី5ចំណុចដើម្បីជាជំនួយស្មារតីឲ្យបងប្អូនទាំងអស់គ្នាអាចមានលទ្ធភាពក្នុងការជាប់បាក់ឌុបបានអញ្ចឹងយើងទៅសិក្សានៅលើចំណុចទី1ចំណុចទី1នោះគឺព្យាយាមឆ្លើយទោះមិនចេះក៏ដោយចំណុចនេះគឺតែងជួបសម្រាប់អ្នកប្រឡងទាំងអស់គ្នាជួនកាលយើងបានត្រៀមសំណួរចម្លើយពីដើមឆ្នាំបានច្រើនក៏ពិតមែនយើងធ្វើលំហាត់ពីដើមឆ្នាំបានច្រើនក៏ពិតមែនក៏ប៉ុន្តែយើងមិនប្រកាសទេថាថ្ងៃប្រឡងខាងមុខនេះនឹងចេញចំដោយអ្វីដែលយើងបានរៀនហើយយើងសុទ្ធតែចេះទាំងអស់អញ្ចឹងទេលោកគ្រូដាក់ចំណុចទី1នេះគឺដើម្បីលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាបើទោះបីជាសំណួរឬលំហាត់នឹងយើងមិនចេះច្បាស់ក៏ដោយតែយើងព្យាយាមក្នុងការឆ្លើយវាវិញយើងព្យាយាមក្នុងការឆ្លើយវាព្យាយាមក្នុងការឆ្លើយនឹងមិនមែនការឆ្លើយអីដល់យើងគ្មានមូលដ្ឋានក្នុងការពិចារណាទេលោកគ្រូចង់ឲ្យយើងគិតទៅលើចំណុចថាធម្មតាសំណួរក្តីលំហាត់ក្តីគេតែងបង្កប់កន្លឹះនៅក្នុងហ្នឹងយើងត្រូវរកមើលឲ្យឃើញថាតើសំណួរគេមានទំនោរចង់បានអ្វីគេមានទំនោរទៅណាយើងព្យាករថាតើសំណួរហ្នឹងបើចម្លើយរបស់វាគួរតែវិជ្ជមានឬអវិជ្ជមានតើចម្លើយរបស់វាគួរពោលសរសើរឬក៏បង្អាក់យើងស្វែងយល់ឲ្យដឹងចំណុចអស់ហ្នឹងបន្ទាប់មកយើងព្យាយាមឆ្លើយចេញទៅព្យាយាមឆ្លើយចេញទៅបើទោះបីចម្លើយរបស់យើងវាមិនត្រូវល្អដូចជាយើងបានមើលចំដូចជាគេដែលអ្នកដែលមើលចំលើសំណួរចម្លើយហ្នឹងក៏ពិតមែនក៏ប៉ុន្តែយើងបានឆ្លើយឲ្យគេទៅតាមលទ្ធភាពដែលយើងចេះចាំដែលយើងយល់ពីសំណួរហ្នឹងហើយយើងឆ្លើយប្រឹងឆ្លើយចេញទៅលោកគ្រូឧទាហរណ៍ចំណុចនេះឲ្យងាយយល់ថាឧទាហរណ៍ថាអ្នកទាំងអស់គ្នាជួបសំណួរមួយដែលគេឲ្យយើងរៀបរាប់ពីមហន្តរាយនៅក្នុងសង្គ្រាមត្រជាក់ណាគេថាចូលបងរៀបរាប់ពីមហន្តរាយនៅក្នុងសង្គ្រាមត្រជាក់យើងស្រាប់តែភ័ន្តតែម្ដងពីព្រោះយើងជួនកាលយើងមិនស្គាល់សង្គ្រាមត្រជាក់ជាអីផងជួនកាលយើងអត់មើលចំថាអ្វីដែលជាមហន្តរាយរបស់សង្គ្រាមត្រជាក់យើងអត់ចេះប៉ុន្តែអ្នកទាំងអស់គ្នាមើលឃីពាក្យរបស់សំណួរនេះមហន្តរាយមានន័យថានៃវាអវិជ្ជមានហើយនៃវាអវិជ្ជមានហើយច្បាស់ជាមានផលប៉ះពាល់ហើយសង្គ្រាមគឺយើងដឹងហើយគឺតែមានមហន្តរាយច្រើនតើតើនឹងសង្គ្រាមមានអីខ្លះឃើញទេត្រជាក់ខាងចុងមានន័យថាសង្គ្រាមនឹងអត់ផ្ទុះជាសភាវុធទេក៏ប៉ុន្តែវាជាសង្គ្រាមមនោគមវិជ្ជានយោបាយនិងសេដ្ឋកិច្ចទីផ្សារហើយវាជាអតិពលទៅដល់បណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍ក្តីប៉ែកអឺរ៉ុបក្តីគឺទទួលអតិពលពីវាអញ្ចឹងយើងមើលទំនោរបណ្ឌិតធានសំណួរនឹងទៅយើងគិតថាយើងអាចឆ្លើយបានបើទោះចម្លើយយើងចេញមកវាមិនល្អ perfect ដូចដែលគេបានមើលចំសំណួរហ្នឹងក៏ប៉ុន្តែយើងបានខិតចម្លើយយើងទៅរកភាពត្រឹមត្រូវអានេះដែលលោកគ្រូថាព្យាយាមឆ្លើយទោះយើងមិនចេះក៏ដោយណាចំណុចទី1ឥឡូវយើងទៅមើលចំណុចទី2ចំណុចទី2នោះគឺលោកគ្រូចង់ឲ្យអ្នកទាំងអស់គ្នាគិតទៅលើតកតងនឹងម៉ោងហើយសំខាន់មែនទែនតកតងនឹងម៉ោងលោកគ្រូលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាមាននាឡិកាជាប់នៅនឹងដៃហើយក៏សូមអនុញ្ញាតឲ្យពាក់ប្រភេទនាឡិកាដែលមិនប្រើអេឡិចត្រូនិកប្រភេទនាឡិកាដែលมันមានភ្ជាប់នៅគ្រឿងអេឡិចត្រូនិកដូចជា Casio ដូចជាទូប្រភេទនាឡិកា Smart ដែលអាចប្រើទូនីតិដូចជាទូរស័ព្ទ Smartphone នៃបានអញ្ចឹងគឺគេមិនអនុញ្ញាតទេតែបើជាប្រភេទនាឡិកាសាមញ្ញធម្មតាគឺយើងអាចពាក់ចូលបានម៉ោងទីនេះគឺលោកគ្រូប្រាប់ថាបើមិនទាន់ដល់ម៉ោងកុំឈប់សរសេរមានន័យមិនទាន់ដល់ម៉ោងកុំទម្លាក់បិទចុចមានន័យថាម៉េចយើងជួនកាលតែក្នុងន័យនេះលោកគ្រូនិយាយពីរូបភាពទី1រូបភាពទី1បើសិនជាអ្នកទាំងអស់គ្នា
ចេះច្បាស់លើសំណួរនឹងចេះច្បាស់លើលំហាត់នឹងហើយយើងធ្វើឲ្យមុនមកគឺជាការប្រសើរបំផុតដែលយើងមិនចាំបាច់នៅព្យាយាមធ្វើចុះឡើងចុះឡើងទេពីព្រោះយើងចេះច្បាស់ហើយហើយមុនមកយើងចំណាយពេលដែលយើងសល់មកនឹងទៅពិនិត្យលើកដាស់កិច្ចការមុនយើងពិនិត្យលើសោភ័ណអក្ខរាវិរុទ្ធពិនិត្យលើចម្លើយរបស់យើងរបៀបសរសេរមុនយើងតើវាមានលក្ខណៈល្អប្រសើរគ្រប់គ្រាន់ហើយណានេះដែលលោកគ្រូនិយាយលើចំណុចទី1បើយើងហើយមុនមកដោយសារយើងចេះមួយទៀតដែលលោកគ្រូនិយាយហើយសំខាន់នោះគឺពេលដែលយើងជួបសំណួរមិនចេះពេលដែលយើងជួបលំហាត់មិនចេះយើងបែរជាខ្ជះខ្ជាយពេលវេលាពីព្រោះពេលវេលាវាចេះតែដើរទៅហើយតែកាលណាជួងគេវាយពើងហើយពេលវេលាដាក់ទៅហើយគេអត់មាននៅចាំតែអីអ្នកឯងមិនចេះខ្ញុំនៅចាំកន្លះម៉ោងសិនមួយម៉ោងសិនអត់ទេតែវាយជួងចែកកថាកិច្ចការគេរាប់នាទីទៅហើយអញ្ចឹងយើងត្រូវកុំឲ្យខ្ជះខ្ជាយពេលវេលាតោះនេះយើងកុំខ្ជះខ្ជាយពេលវេលាយើងព្យាយាមកាន់បិចរបស់យើងហើយយើងព្យាយាមគិតយើងព្យាយាមសរសេរឃើញទេលើកទឹកចិត្តខ្លួនឯងព្រោះអីយើងគិតមើល12ឆ្នាំមកប្រឡងតែ2ថ្ងៃកំណត់អនាគតរបស់យើងឃើញទេបើយើងជាប់គឺអនាគតយើងល្អទៅមុខទៀតបើយើងធ្លាក់យើងត្រូវបាក់ទឹកចិត្តចេះមួយចុះពីរឃើញទេហើយយើងខ្មាស់ទាំងសង្គមនៅជុំវិញខ្លួនមិត្តភ័ក្តិបងប្អូនគ្រួសារហើយនិងខ្លួនឯងលោកគ្រូអ្នកគ្រូឃើញទេគឺយើងត្រូវគិតដល់ចំណុចអស់ហ្នឹងដើម្បីលើកទឹកចិត្តខ្លួនឯងឲ្យខិតខំសរសេរណាខិតខំសរសេរខិតសំខិតខំឆ្លើយណាខិតខំសរសេរខិតខំឆ្លើយរហូតតែដល់មកទើបយើងទម្លាក់បិទចុះឃើញទេមិនមែនជួបសំណួរលំហាត់ដែលអត់ចេះស្រាប់តែទុកពេលវេលាចោលខ្ជះខ្ជាយពេលវេលាចោលដល់អញ្ចឹងបងប្អូននឹងមានវិប្បដិសេរីនៅថ្ងៃក្រោយមិនខានឃើញមានវិប្បដិសេរីនៅថ្ងៃក្រោយមិនខានពីព្រោះយើងចំណាយធនធានយើងចំណាយពេលវេលាយើងចំណាយសម្ភារៈរូបវ័ន្តលុយកាក់ច្រើនណាស់ដើម្បីបដូរយកចំណេះវិជ្ជាស្រាប់តែយើងមកប្រកួតប្រជែងសំទោសយើងមកលើប្រឡងដើម្បីនឹងវាស់ស្ទង់សមត្ថភាពអញ្ចឹងចំណុចនេះលោកគ្រូសូមផ្ដាំថាសូមកុំខ្ជះខ្ជាយពេលវេលាឲ្យសោះត្រូវឆ្លើយរហូតដល់ម៉ោងទើបឈប់ណារហូតដល់អន្តរៈមកប្រមូលកដាក់កិច្ចការទើបឈប់ណាចំណុចនេះសំខាន់ចំណុចទី3ដែលអ្នកទាំងអស់គ្នាត្រូវទឹកណាជាចំណុចលើកទឹកចិត្តអ្នកទាំងអស់គ្នាលោកគ្រូសុំអាងថាមនុស្សយើងម្នាក់ៗគឺមានមនោសញ្ចេតនាបងប្អូនសាកពិចារណាជាមួយលោកគ្រូតើអ្នកដាក់បន្ទុកអ្នកកែกระดาษកិច្ចការបងប្អូនទាំងអស់គ្នានឹងលោកមិនលោកគឺជាមនុស្សហើយមែនអត់អញ្ចឹងបើលោកជាមនុស្សលោកពិតជាមាននៅមនោសញ្ចេតនាគេមាននៅមនោសញ្ចេតនាបើក្នុងទុបីបដិមត់នៃការតឹងរឹងប៉ុណ្ណាក៏ដោយតែមនុស្សអត់អាចកាត់ផ្ដាច់មនោសញ្ចេតនាបានទេឃើញទេគាត់មិនមានបំណងណាមួយដើម្បីទម្លាក់បងប្អូនទាំងអស់គ្នាទេគាត់អត់មានចេតនាណាមួយទៅទម្លាក់បងប្អូនទាំងអស់គ្នាទេគឺបងប្អូនទាំងអស់គ្នាទេដែលព្យាយាមទម្លាក់ខ្លួនឯងតាមរយៈការមិនសរសេរអ្វីសោះនៅលើក្រដាស់កិច្ចការចាំចំណុចនេះឲ្យច្បាស់មនុស្សមានមនោសញ្ចេតនាមនុស្សមានមនោសញ្ចេតនាគាត់មិនមានបំណងណាមួយដើម្បីទម្លាក់អ្នកទាំងអស់គ្នាទេប៉ុន្តែយើងទេដែលបានធ្វើឲ្យខ្លួនឯងធ្លាក់តាមរយៈការដែលមិនសរសេរអ្វីសោះនៅលើក្រដាស់កិច្ចការឃើញទេការមិនសរសេរមិនឆ្លើយឬក៏ឆ្លើយដែរលេះលោះមិនយកចិត្តទុកដាក់ឆ្លើយឲ្យរួចរួចតែពីណៃនោះអ្នកទាំងអស់គ្នាកំពុងតែទម្លាក់ខ្លួនឯងកំពុងតែទម្លាក់ខ្លួនឯងឃើញទេតើអ្នកកែឯណាដែលមានមូលដ្ឋាននឹងដាក់បន្ទុកឲ្យបកក្រដាស់សោះតើអ្នកកែនឹងមានហេតុផលឯណានឹងជួយដាក់បន្ទុកឲ្យបងប្អូនបានជាប់បើសិនជាបងប្អូនទាំងអស់គ្នាឆ្លើយឲ្យរួចរួចតែពីដៃអត់មានកន្លែងណាមួយដែលជាចម្លើយស្រដៀងឬក៏ត្រឹមត្រូវសោះ
គឺទទួលយកបានអញ្ចឹងចំណុចនេះគឺលើកទឹកចិត្តខ្លួនឯងថាឲ្យតែព្យាយាមឆ្លើយឲ្យតែព្យាយាមសរសេរពិន្ទុតិចឬច្រើនគឺលោកតែងផ្ដល់ឲ្យយើងហើយតិចឬច្រើនគឺលោកផ្ដល់ឲ្យយើងហើយឃើញទេអញ្ចឹងយើងយកមកផ្សាយផ្សំបូកចូលគ្នាទៅមុខវិជ្ជានេះតិចទៅមុខវិជ្ជានោះតិចទៅយោងគ្នាចុះឡើងចុះឡើងយើងជាប់ដោយស្ថានភាពឃើញទេចំណុចនេះយើងត្រូវគិតឥឡូវលោកគ្រូនាំយើងទាំងអស់គ្នាទៅកាន់ចំណុចទី4ចំណុចទី4នេះបើលោកគ្រូមិននិយាយក៏អ្នកទាំងអស់គ្នាដឹងទេតែគ្រាន់តែលោកគ្រូរំលឹកឡើងដើម្បីជាការដាស់តឿនឆ្លើយសំណួរឬធ្វើលំហាត់ដែលចេះមុនឃើញទេកុំឲ្យដល់គ្រាន់តែអានសំណួរទី1មកអត់ចេះស្រាប់តែបាក់ទឹកចិត្តនៅព្យាយាមចង់ឆ្លើយសំណួរទី1ហ្នឹងទៅឲ្យខាតពេលវេលាខាតពេលវេលាឲ្យប៉ះទង្គិចគំនិតទៀតអញ្ចឹងទៅសម្លឹងមើលបើសំណួរទី1មិនចេះអានសំណួរទី2បើលំហាត់ទី1មិនចេះមើលលំហាត់ទី2មើលដេញរហូតជួបអាណាចេះច្បាស់គិតថាឆ្លើយបានគិតថាធ្វើបានកណនីវាមុនធ្វើវាមុនឆ្លើយវាមុនដើម្បីយកបន្ទុកមកនៅក្នុងដៃយើងឲ្យរួចជាស្រេចកុំឲ្យទៅធ្វើអាដែលយើងមិនចេះមុនដល់ទៅពេលទុកអាចេះនៅក្រោយស្រាប់តែដល់ម៉ោងទៅឃើញទេត្រីក៏រួចទុនសាយក៏រួចអញ្ចឹងប្រញាប់ចំណុចនឹងមែនតើត្រូវធ្វើលំហាត់ឬសំណួរដែលយើងចេះមុនដើម្បីយកបន្ទុកនៅក្នុងដៃឲ្យហើយតើណែចំណុចនេះក៏សំខាន់ណាស់ដែរដែលអ្នកទាំងអស់គ្នាត្រូវយល់ឲ្យច្បាស់ហើយលោកគ្រូជឿថាអ្នកទាំងអស់គ្នាយល់ហើយគាត់ថាលោកគ្រូដាស់តឿនបន្ថែមឥឡូវយើងទៅមើលចំណុចទី5ដែលជាចំណុចចុងក្រោយចំណុចនេះគឺពាក់ព័ន្ធទៅនឹងសោភ័ណពាក់ព័ន្ធទៅនឹងសោភ័ណពាក់ព័ន្ធទៅនឹងអត្តន័យរបស់ស្នាដៃសំណេរឬសំណួរឬក៏ការធ្វើលំហាត់របស់យើងរបៀបរបបរបស់យើងការតនុយនៃអត្តបទឬការតនុយនៃកិច្ចការរបស់យើងគឺផ្លឹងតែម្ដងតាមរយៈការយកចិត្តទុកដាក់ការយកចិត្តទុកដាក់ទៅលើកដាស់កិច្ចការរបស់យើងឃើញទេយើងឆ្លើយឧទាហរណ៍ថាយើងចេះមែនសំណួរហ្នឹងក៏ប៉ុន្តែការឆ្លើយរបស់យើងត្រូវរៀបពាក្យពេចន៍ឆ្លើយឲ្យពីរោះពិសាឆ្លើយទៅសរសេរមានលំដាប់លំដោយល្អឃើញទេសំណេរយើងយល់មែនប្រធានហ្នឹងយើងចេះមែនប្រធានហ្នឹងក៏ប៉ុន្តែមិនមែនគ្រាន់តែឃើញប្រធាននៃខ្លួនឯងធ្លាប់ចេះសរសេររੂរੂតែម្ដងទេព្យាករមើលថាតើប្រធានបទទាំងមូលហ្នឹងគេចង់ឲ្យយើងទៅណាឃើញតម្រុយដែលត្រូវទៅហើយរៀបចំកដាស់ព្រៀងរបស់យើងតម្រង់ទៅរកគោលដៅមួយដែលអ្នកដាក់ប្រធានគេចង់បានបន្ទាប់មកយកគំនិតសំខាន់ដែលយើងសរសេរពង្រៀងលើក្រដាសព្រៀងយកមកចូលក្រដាសកិច្ចការសរសេរឲ្យស្អាតមានរបៀបលោកគ្រូនិយាយឲ្យសាមញ្ញគឺថាមានរបៀបតែម្ដងនៅលើក្រដាសកិច្ចការរបស់យើងឲ្យគេអានទៅគេទទួលយកបានគេពេញចិត្តនឹងដាក់បន្ទុកឲ្យយើងខ្ពស់តែម្ដងអញ្ចឹងណាអញ្ចឹងចំណុចតាក់ទងនឹងឲ្យសោភ័ណភាពតាក់ទងនឹងអត្តន័យដែលយើងយកចិត្តទុកដាក់ក្នុងការសរសេរហ្នឹងក៏ជំរុញឲ្យបន្ទុកយើងបានខ្ពស់ដែរក៏ជំរុញឲ្យយើងបានទទួលលទ្ធផលល្អដែរអញ្ចឹងណាអញ្ចឹងអើយលោកគ្រូទៅសំយោគឲ្យអ្នកទាំងអស់គ្នាតែម្ដងសំយោគ5ចំណុចនឹងមកវិញតើមានអីខ្លះឥឡូវលោកគ្រូចាប់ផ្ដើមធ្វើការសរុបដើម្បីឲ្យអ្នកទាំងអស់គ្នាងាយស្រួលចាំចំណុចសំខាន់ដែលជាស្នូលពលិសនោះគឺយើងត្រូវយល់ថាមនុស្សមានមនោសញ្ចេតនាអញ្ចឹងគាត់អត់មានចេតនាណាមួយនឹងទម្លាក់អ្នកទាំងអស់គ្នាទេដោយសារតែអ្នកទាំងអស់គ្នាមិនព្យាយាមឆ្លើយមិនព្យាយាមសរសេរទើបគាត់មិនអាចនឹងឲ្យបន្ទុកអ្នកទាំងអស់គ្នាជាប់បានមួយទៀតនោះគឺអ្នកទាំងអស់គ្នាត្រូវចាំបើមិនទាន់ដល់ម៉ោងទេសូមអ្នកទាំងអស់គ្នាកុំទម្លាក់បញ្ចុះឲ្យសោះគឺនៅតែព្យាយាមសរសេរព្យាយាមឆ្លើយជូនគេណាបន្តមកទៀតអ្នកទាំងអស់គ្នាព្យាយាមឆ្លើយទោះបីជាមិនចេះក៏ដោយ
គេទោះបីយើងមិនចេះលើសំណួរហ្នឹងលំហាត់ហ្នឹងតែយើងព្យាយាមធ្វើព្យាយាមកណីព្យាយាមឆ្លើយឲ្យគេទៅតាមទំនោររបស់ប្រធានទៅតាមទំនោររបស់សំណួររបស់គេណាមួយទៀតនោះគឺឆ្លើយសំណួរឬធ្វើលំហាត់ដែលចេះមុនពីព្រោះយើងត្រូវយកបន្ទុកដែលយើងអត់នៅក្នុងការធ្វើនៅក្នុងការកណីហ្នឹងដើម្បីក្តាប់ទុកនៅក្នុងដៃរបស់យើងឲ្យបានរួចជាស្រេចដើម្បីកុំឲ្យយើងហ្នឹងធ្វើសំណួរឬក៏ចម្លើយលំហាត់ណាមួយដែលយើងមិនទាន់ច្បាស់នោះយើងទៅធ្វើទៅដែលធ្វើឲ្យអ្វីដែលយើងចេះហ្នឹងយើងទុកចោលហ្នឹងគឺជាការខ្វះចន្លោះមួយមិនល្អទេអញ្ចឹងយើងគប្បីធ្វើលំហាត់ឬសំណួរដែលយើងចេះហ្នឹងមុនឲ្យរួចហើយចាំទៅសម្លឹងសំណួរឬលំហាត់ដែលយើងមិនទាន់ចេះចំណុចមួយទៀតនោះគឺអ្នកទាំងអស់គ្នាសរសេរដោយយកចិត្តទុកដាក់សរសេរដោយចិត្តផ្ចង់ប្រិតព្រៀងបន្តិចដើម្បីតាក់ទងនឹងសោភ័ណ្ឌនិងអត្តន័យខាងក្នុងដើម្បីឲ្យគេងាយស្រួលក្នុងការមើលហើយដាក់បន្ទុកល្អទៅកាន់យើងបានអញ្ចឹងទេលោកគ្រូមានការចែកចាយប៉ុណ្ណឹងសម្រាប់ថ្ងៃនេះសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបាននៅចំណេះដឹងច្រើនពីវីដេអូមួយនេះបើមានចម្ងល់អាច comment សួរលោកគ្រូបន្ថែមហើយជាចុងក្រោយលោកគ្រូជូនពរឲ្យអ្នកទាំងអស់គ្នានៅថ្ងៃច័ន្ទទី19និងថ្ងៃអង្គារទី20ខាងមុខនេះសូមឲ្យសំណាងល្អទាំងអស់គ្នាសូមឲ្យចេញវិញ្ញាសាឬសំណួរលំហាត់ដែលចំនឹងអ្វីដែលអ្នកទាំងអស់គ្នាបានពង្រៀងទុកហើយសូមជូនពរឲ្យអ្នកទាំងអស់គ្នាមានសំណាងល្អគ្រប់គ្រប់គ្នានិងជាប់ទទួលបាននិទេសល្អគ្រប់គ្រប់គ្នាអញ្ចឹងពីខ្មែរដឹងខ្មែរចៃរំលែកសូមអរគុណសូមជម្រាបលា